បាទបងប្អូនថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងបាទលុចស៊ីបាទ CT បាទ 200H ពណ៌ប្រផេះឆ្នាំ2013ប្រភេទឡានក្រាស់ពុនបាទជាឡានក្រាស់ពុនឡានរៀបចំមួយដលអស់ហើយបាទឡានរៀបចំមួយដលអស់ហើយឡានស្អាតពុកម៉ែបងប្អូនមកបាទមើលត្រូវយកទៅធ្វើស្លាកលេខបាទជីហ្មងនេះឡានខ្ញុំប្រឆេះបាទសភាពឡាននៅស្អាតបាទឡានតម្លាក់មកពីសុកក្រៅក៏អត់មានអើយប៉ះពាល់អីដែរបាទតែគឺស្អាតឡានហ្នឹងខ្ញុំបាញ់តែកាងក្រោយទេបាទនេះខាងក្រោយពូកស្បែកនេះនៅស្អាតនៅថ្មីបាទនៅថ្មីមែនទែនបាទឡានហ្នឹងគឺខ្ញុំបាញ់តែកាងក្រោយនេះមួយទេទឹកឆ្នាំលើសាច់ដែកធានាជូនបាទធានាជូនពុកម៉ែបងប្អូនអាចមើលរូបសុកក្រៅអីខ្ញុំមានដែរបាទក្របពលាតអីនៅស្អាតទាំងអស់បាទអត់មានខូចមានអីទេធានាឡានបាទអត់កាត់តស្ងោដកពណ៌អត់ច្រេះអត់ពុកបាទម៉ាស៊ីនបាទគុយ ABS ឲ្យនៅអែមទាំងអស់ឡានមួយគ្រឿងនេះបាទហើយតម្លៃខ្ញុំលក់ជូនធូរទេបាទតម្លៃខ្ញុំលក់ជូនតា19កន្លះទេហើយសបកកង់អីគឺថ្មីទាំងអស់បាទសបកកង់ថ្មីគុជរួចបាទគុជរួចតលអស់ហើយបាទគុជរួចហើយបើម៉ាស៊ីនវិញបាទម៉ាស៊ីនវិញនៅស្អាតណាបាទថ្មីមែនតើហ្មងឡានបាទនេះឡានម៉ាស៊ីននៅស្អាតបាទម៉ាស៊ីនឆេះដំណើរការល្អអត់មានបញ្ហាអីទេបាទ013 full បាទពុកម៉ែបងប្អូនអាចមើលបានបាទម៉ៅអីហ្នឹងគឺនៅដើរទាំងអស់បាទធានាឡានស្អាតបាទផិនភាកនៅស្រុកក្រៅនៅអីបាទនៅទាំងអស់បាទនេះដបូលអីហ្នឹងគឺនៅដំណើរការល្អទាំងអស់បងប្អូនបាទហើយតម្លៃខ្ញុំលក់សមរម្យមែនតើបាទតម្លៃខ្ញុំគិតជូនតែ19កន្លះទេបាទ19កន្លះពុកម៉ែបងប្អូនទិញដាច់ក៏ប៉ុណ្ណឹងបាទយកឡានបាយដូក៏ប៉ុណ្ណឹងបាទបងមលុះក៏ប៉ុណ្ណឹងដែរបាទអត់មានថែមថយទេចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបានបាទពុកស្បែកអីនៅថ្មីណាបាទហើយឡានពេលត្រូវខ្ញុំបាទដាក់កាមេរ៉ា VIP ដាក់អីជូនបាទនេះក្រមនេះអីនេះស្អាតណាបាទស្បែកនេះអីចឹងតម្លៃបាទ19500ពុកម៉ែបងប្អូនមកមុនបានមុនបាទមានតែមួយគ្រឿងទេទីតាំងបាទភ្នំពេញស្ទឹងមានជ័យម្ដុំស្តុបលូ5បាទលេខទូរស័ព្ទ20កុដ09 88ឡានស្អាតមែនតើណានិយាយទៅនិយាយមកស្អាតណាស់ឡាននៅថ្មីថ្មីមែនតើបន្ទុកអូតូឆែកឯងជាប់អស់ពុកបងប្អូនចង់ដឹងព័ត៌មានលម្អិតអីអាចធ្វើការតាក់ទងមកលេខ Telegram ខ្ញុំបានបាទខ្ញុំផ្ញើជូនទាំងអស់រូបពេលតម្លាក់ទូបាទរូបពេលនៅអាមេរិកបន្ទុកអូតូឆែកអីហ្នឹងបាទអត់លាក់ទេអញ្ចឹងបញ្ជាក់ម្ដងទៀតបាទព្រោះអឺសុំទោសបាទលុចស៊ី CT 200 200H បាទ013ពណ៌ប្រផេះតម្លៃ19500បាទ